ីការងាររបស់យើងគឺដើម្បីណែនាំអ្នកដទៃវាដូចជាច្របូកច្របល់ណាស់ប៉ុន្តែយើងត្រូវតែផ្ដោតអារម្មណ៍អញ្ចឹងខ្ញុំមិនត្រូវឈឺក្បាលឬប្រកាំងឡើយបាណាដុលអេកស្ត្រាបំបត្តិការឈឺចាប់បាន3ប្រភេទឈឺក្បាលនិងប្រកាំងឈឺធ្មេញឈឺខ្នងសូមសួររកបាណាដុលបន្ទះពណ៌ក្រហមដែលមានភាសាខ្មែរពេលឈឺចាប់ខ្លាំងពេលគ្មានការឈឺចាប់ជីវិតក៏រីករាយសូមអានការណែនាំដោយប្រុងប្រយ័ត្នមុននឹងប្រើម៉ាក់ហេតុអីប្រពន្ធដាក់ដល់